សូមអធិស្ឋានចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គបងប្អូនលោកតាលោកយាយពុទ្ធបរិស័ទដែលទស្សនាកម្មវិធីនេះដោយសារតែយើងខ្ញុំអត់មានកម្រងដើម្បីមាននៅកម្មវិធីបែបនេះទេហើយស្រាប់តែកម្មវិធីបែបនេះត្រូវបានកើតឡើងដោយចៃដន្យដូច្នេះយើងខ្ញុំក៏បានឆ្លៀតឱកាសថតបានបន្តិចបន្តួចដោយមិនបានគ្រប់គ្រាន់នៅក្នុងកម្មវិធីទេទាំងពាក្យសម្ដីនិយាយទាំងឡាយមិនមានការពិរោះឡើយនៅក្នុងឯកសារនេះទោះដូចជាមានពាក្យអញមានពាក្យឯងគឺជាភាសាដែលនិយាយជាមួយនឹងពួកអមនុស្សទាំងដែលខ្ញុំបកករណាខ្ញុំក្តីដែលនិយាយគឺដែលមិនបានត្រៀមនៅក្នុងកិច្ចការងារដើម្បីផ្សាយទេអញ្ចឹងគឺនិយាយជាពាក្យទូទៅពាក្យស្មើភាពគ្នាចំណែកឯកសារនេះគឺឆ្លោះបញ្ចាំងអំពីព្រឹត្តិការណ៍ដ៏អស្ចារ្យមួយសម្រាប់ជីវិតរបស់យើងខ្ញុំជាអ្នកផ្សព្វផ្សាយព្រះពុទ្ធសាសនាបកករណាគ្រប់ព្រះអង្គពុទ្ធបរិស័ទលោកតាលោកយាយបងប្អូនទាំងអស់ក្នុងនាមខ្ញុំបាទជាអគ្គលេខាធិការពុទ្ធិកបដិសភានៃសាកលវិទ្យាល័យបញ្ញាសាកម្ពុជានិងក្នុងនាមជាមនុស្សម្នាក់ដែលពុទ្ធបរិស័ទគ្រប់ទិសទីតែងតែស្គាល់ថាជាលោកគ្រូថមឯណនដែលជាអ្នកផ្សាយប្រធមតាមវិទ្យុ AM 104ហើយជាអ្នកធ្វើនៅបត្រៃបដករួមទាំងព្រះអត្តកថាប្រចាំពុទ្ធិកម្មបដិសភានេះខ្ញុំបកករណាខ្ញុំសូមអះអាងថារឿងទាំងអស់នេះគឺជាព្រឹត្តិការណ៍ដែលមានពិតប្រាកដដែលមិនបានបង្កើតឬកែច្នៃដើម្បីជាការបោកប្រាស់ដល់បងប្អូនពុទ្ធបរិស័ទឬលោកតាលោកយាយនោះទេដោយសារតែលោកគ្រូច័ន្ទហួរដែលមានជំងឺឈឺតាំងពីដើមរហូតដល់ទៅងងឹតព្រែកទាំងគូទៅទៀតមិនត្រឹមប៉ុណ្ណោះលោកគ្រូច័ន្ទហួរគឺជាបុគ្គលដែលមានសុខភាពខ្សោយណាស់ដែលមានជំងឺទឹកនោមផ្អែមរហូតដល់សប្តាហ៍ថ្ងៃនេះកំពុងតែចាក់ថ្នាំអាំងស៊ីលីនផងហើយសូម្បីតែក្រើកក៏ក្រើកមិនរួចដើរក៏ដើរមិនរួចដែរមានសភាពខ្សោយមែនតើខ្ញុំបកករណាខ្ញុំទាំងអស់គ្នាគិតទៅរកពិធីដើម្បីធ្វើពិធីបុណ្យសូត្រមន្តសូត្រធម៌ជូនគាត់ទើបនៅថ្ងៃទី25ខែសីហា2014នេះខ្ញុំបកករណាខ្ញុំបានទៅផ្ទះរបស់លោកគ្រូច័ន្ទហួរហើយក៏បានជជែកគ្នាអំពីរឿងអមនុស្សដែលបៀតបៀនគាត់ព្រោះយើងអាចដឹងតាមរយៈការសិក្សាបត្រៃបដកនិងប្រតិកថាជំងឺនេះគឺជាជំងឺដែលអមនុស្សបៀតបៀនប៉ុន្តែយើងមិនអាចដើម្បីជជែកឬការនិយាយយ៉ាងម៉េចតជាមួយនឹងពួកអមនុស្សទៅវិញទៅមកបានទេពីព្រោះវាមានការបែងចែកដោយប្រភពផ្សេងគ្នាទើបលោកគ្រូច័ន្ទហួរបានសម្រេចចិត្តស្នើសុំឲ្យខ្ញុំបកករណាខ្ញុំនឹងឯងរៀបចំសូត្រនៅប្រធរសូមអញ្ជើញពួកអមនុស្សនឹងដើម្បីចូលមកខ្លួនគាត់ហើយនឹងជជែកគ្នាថាឈឺនឹងព្រោះហេតុអីតើត្រូវការអ្វីទើបបានខ្ញុំបកករណាខ្ញុំនឹងរៀបចំពិធីសូត្រប្រធរនឹងដើម្បីអញ្ជើញប៉ុន្តែឯកសារនេះគឺថាដោយសារបាត់ពាក្យខាងដើមបាទមានពាក្យខាងដើមសូត្រប្រធរនឹងមានប្រមាណឃ្លាជាច្រើនទៅទៀតដើម្បីអញ្ជើញពួកអមនុស្សចូលហើយគ្មានរៀបអ្វីទេបាទគឺជាការដែលគ្រាន់តែអុជធូបហើយនិយាយប៉ុណ្ណោះឬក៏ដូចជារឿងចៃដន្យដែលអមនុស្សត្រូវការចូលស្រាប់តែម្ដងក៏អាចថាបានម្យ៉ាងទៀតសំបីទៅលោកគ្រូច័ន្ទហួរគាត់ក៏មិនជឿតែមានអមនុស្សចូលចឹងកើតដែរគាត់គិតថាវាអាចមានការធ្វើបានប៉ុន្តែមិនអាចចូលអញ្ចឹងយើងខ្ញុំអត់បានត្រៀមឯកសារទេប៉ុន្តែពិសេសបានកូនសិស្សរបស់ខ្ញុំបកករណាខ្ញុំបានគឺលោករស់សេរីវណ្ណាបានទៅយកខ្ញុំបកករណាខ្ញុំដើម្បីមកធ្វើការហើយពេលនោះស្រាប់តែឃើញសភាពខ្ញុំបកករណាខ្ញុំហៅអមនុស្សដើម្បីឲ្យចូលមកសាកសួរនោះស្រាប់តែរស់សេរីវណ្ណាតែតិចអមនុស្សចូលមែនដឹងគាត់ក៏ចាប់ផ្ដើមទាញនៅកាមេរ៉ា iPhone នឹងថតដោយសក្ការមកភាពថតនឹងក៏បានជាប់បាទជាប់អញ្ចឹងហើយឯកសារមួយចំនួនដែលយើងអត់បានថតដោយសារតែ memory iPhone នឹងវា full ទៅបាទវាពេញទៅហើយទើបក្រោយមកទៀតទើបយើងខ្ញុំបញ្ជាឲ្យកូនសិស្សនឹងបានយកកាមេរ៉ាទៅថតតែចិត្តចប់ទៅហើយអញ្ចឹងអមនុស្សចូលតាំងពីម៉ោង10រហូតដល់ទៅម៉ោង7:03បាទដែលសភាពហ្នឹងគឺចូលរហូតដល់ទៅ10អមនុស្សដូច្នេះខ្ញុំបកករណាខ្ញុំសូមអះអាងធានាថារឿងវីដេអូនេះមិនមែនជាការកែច្នៃឬប្រឌិតទេក្នុងនាមពុទ្ធិកម្មនិស្សិតនៃសាកលវិទ្យាល័យបញ្ញាសាកម្ពុជាដែលមានខ្ញុំបកករណាខ្ញុំលោកគ្រូហៀតណហមនិងលោកគ្រូច័ន្ទហួរគឺជាអ្នកផ្សព្វផ្សាយប្រធัวហើយរឿងនេះជាដើម្បីផ្ោះតាំងឃើញថាជារឿងដែលមានអមនុស្សពិតបាទមានព្រំមានទេវតាមានឋានសួគ៌មាននរកមានប្រេតមនុស្សស្លាប់ហើយពិតជាមានកំណត់កើតមកវិញដោយអំណាចនៃផលវិបាករបស់កម្មនិងកម្មមានពិតប្រាកដរឿងមួយនេះគឺធ្វើឲ្យយើង
បានទទួលភាពជាក់ស្ដែងមួយតាមរយៈព្រះធម៌របស់ព្រះពុទ្ធជាអម្ចាស់ដោយសារថាសូម្បីតែក្នុងការដែលអមនុស្សចូលអមនុស្សក៏បាននិយាយជាប់ទាក់ទងនឹងព្រះពុទ្ធក៏និយាយជាប់ទាក់ទងព្រះធម៌និងព្រះសង្ឃហើយសូមឲ្យមនុស្សកុំប្រមាថជាបុគ្គលសមាទិដ្ឋិវអស្ចារ្យត្រង់តែចេះនិយាយព្រះធម៌បង្រៀនយើងហើយបានបញ្ជាក់ពីសាក្សីថាខ្លួនខ្ញុំដែលបានចូលមកនេះដើម្បីជាសភាពនៃសាក្សីសម្រាប់អ្នកទាំងអស់គ្នាអានេះគឺជារឿងមួយដ៏អស្ចារ្យណាស់ដូច្នេះទូព្រះបង្គំខ្ញុំបកករណាខ្ញុំសូមទុកឯកសារនេះសម្រាប់ដល់ការសិក្សាស្រាវជ្រាវហើយចាត់ទុកជាភស្តុតាងមួយដែលថាលោកនេះមានបរលោកដតីក៏មានកំណើតរបស់សត្វទាំងឡាយកើតពិតជាមានសត្វកំណើតក្នុងប្រេតអសុរកាយមានកំណើតពួកទេវតាមានភូមិទេវតាហើយមានកំណើតអមនុស្សមួយប្រភេទត្រូវការសែនបានបរិភោគទោះបីជាយើងឃើញថាអ្វីដែលសែនទៅមិនបានដល់អមនុស្សយ៉ាងម៉េចវានៅឃើញចេកទាំងអស់ប៉ុន្តែអមនុស្សនោះបានរសជាតិឆ្អែតអានេះតាមពិសោធន៍ក្នុងរឿងហើយមានអមនុស្សខ្លះមិនអាចសែនចឹងបានទេត្រូវតែទទួលចំណែកការឧទ្ទិសដែលយើងធ្វើតាមរយៈប្រសង្ឃទើបរបស់នឹងបានដល់អមនុស្សដែលមានកំណើតជាបរតតោបជីវកៈប្រេតជាដើមហើយមានកំណើតអមនុស្សខ្លះជាយៈឬកំណើតអមនុស្សខ្លះដើររឿយបរិភោគចឹងមានច្រើនប្រភេទណាស់ដែលធ្វើឲ្យយើងខ្ញុំទាំងឡាយកាន់តែមានសទ្ធានិងមានការជឿជាក់ទៅលើពាក្យបង្រៀនរបស់ព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដែលជារតនៈដ៏ឧត្តមឧត្តមដូច្នេះសូមបកករណាជាអម្ចាស់ពុទ្ធបរិស័ទយើងមេត្តាអធិស្ឋានប្រសិនមកបានទស្សនាដោយកាយវិការការនិយាយសម្ដីមិនសមហេតុមិនសមអីយ៉ាងម៉េចមិនពិរោះព្រោះរឿងនេះជារឿងនិយាយជាមួយអមនុស្សយ៉ាងម៉េចសូមអធិស្ឋានទាំងអស់នេះហើយនឹងកាយវិការរបស់លោកគ្រូច័ន្ទហួរទាំងដែលគាត់ពោលនេះដោយសារអមនុស្សចូលសន្ធិដ្ឋទេមិនគាត់ចេះទៅធ្វើស្រែកអីចឹងទេអញ្ចឹងសូមអរព្រះគុណនិងសូមអរគុណ